បាទសួស្តីលោកគ្រូនៅក្នុងវីដេអូនេះខ្ញុំបង្ហាញពីរបៀបដាក់បង្កើតគណនីសាស្ត្រនៅពេលដែលយើងមានគណនីគ្រូហើយយើងបង្កើតម្ដងមួយថ្នាក់តែម្ដងបាទអញ្ចឹងចំនួនកំណត់វាអាចខាងក្រុមការងារអ្នកកំណត់ឥឡូវយើងមានគណនីមួយបាទគណនីថ្នាក់ទីខ្ញុំមានគណនីមួយថ្នាក់ទី6បាទអញ្ចឹងខ្ញុំចូលគណនីធម្មតាមកបាទអញ្ចឹងគណនីអត់ទាន់មានសិស្សទេគ្រូទេបាទខ្ញុំចូលក្នុងគណនីគ្រូបាទអញ្ចឹងដើម្បីបង្កើតសិស្សសម្រាប់មួយថ្នាក់ហ្នឹងយើងប្រើ upload តាម Excel ដើម្បីលឿនបាទចុចនៅលើ profile មកហើយយើងយកពាក្យគណនីរបស់ខ្ញុំនេះបាទនៅខាងក្រោមនេះលោកគ្រូឃើញពាក្យ import student អញ្ចឹងយើងចុច import student មកបាទអញ្ចឹងយើងត្រូវយកឯកសារគំរូដើម្បីឲ្យត្រូវប្លង់លោកគ្រូបាទយើងចុចឯកសារគំរូមកបាទវា download file មកមួយនេះ file នេះបាទអញ្ចឹងយើងបើក file មកនៅក្នុងនោះអត់មានព័ត៌មានល្បិតទេយើងគ្រាន់តែបង្កើតជាគណនីសិស្សគណនីមូលដ្ឋានទេអញ្ចឹងទិន្នន័យសិស្សត្រូវបញ្ចូលតាមក្រោយទៀតអញ្ចឹង ID យើងមានដាក់តែ ID សិស្សទៅចំនួនលេខរៀងធម្មតាតែប៉ុណ្្នឹងបាទបន្ទាប់មកទី2នេះគឺអត្តលេខសិស្សឈ្មោះសិស្សពេញមកជាភាសាខ្មែរមកហើយនឹងពាក្យសម្ងាត់របស់សិស្សពីច្រើនពាក្យសម្ងាត់របស់សិស្សយើងដាក់ ID 4ខ្ទង់ចុងក្រោយបាទឥឡូវខ្ញុំឧទាហរណ៍សាលាបាទឧទាហរណ៍សាលានៅកជ្រែកមួយចុះសថ្នាក់ថ្មីអញ្ចឹងចំនួនមាន33អញ្ចឹងគណនីមួយខ្ញុំអាចដាក់ដល់45អញ្ចឹងបើសិននៅលើ45អាចនឹងអត់ចូលវានឹងគាំងលោកគ្រូអាចវានឹងបញ្ជូនអត់កើតអាចនឹងប្រាប់ខ្ញុំមកខ្ញុំបន្ថែមជូនតែបើថាចំនួនត្រឹមត្រូវគឺអាចចូលបានអញ្ចឹងដោយសារឈ្មោះនេះយើង2យើងត្រូវភ្ជាប់ឈ្មោះនឹងមួយសិនអញ្ចឹងខ្ញុំសូមភ្ជាប់ឈ្មោះមួយសិនបាទប្រើស្មើសញ្ញាឲ្យចុចលើ column មួយហើយដាក់នឹងថ្មិញកដោដកឃ្លាថ្មិញកដោនឹងបាទចុច cell ទី2មកបាទខ្ញុំភ្ជាប់មួយសិនដើម្បីស្រួល copy បាទអញ្ចឹងបានហើយខ្ញុំ copy មកខ្ញុំដាក់នៅក្នុងកន្លោះឈ្មោះនេះ student name បាទហើយឈ្មោះនេះមកបាទបន្ទាប់មកទៀតខ្ញុំ copy ID សិស្សបាទ33នាក់បាទអញ្ចឹងជាពេលដែលយើងផាសលោកគ្រូកុំភ្លេចយើងយកផាសជា text នេះយកជាលេខនេះដើម្បីឲ្យវាកុំឲ្យវាជាប់ format លេខរៀងនេះមិនបាច់ដាក់បានតែដាក់ចោលអញ្ចឹងទៅ1 2ហើយចុចអានេះ double click ទៅដើម្បីឲ្យ load auto បាទអញ្ចឹងនៅតែពាក្យសម្ងាត់ទេដោយសារពាក្យសម្ងាត់នេះមក4ខ្ទង់ស្រាប់ copy យកដាក់ថែមបណ្ដោយបាទអញ្ចឹងបានប៉ុណ្ណឹងហើយមាន33នាក់លោកគ្រូចុចតែ save ទៅបាទ save file ហ្នឹងអញ្ចឹងឆ្នាំ file នេះឈ្មោះ sample import child មកចូលលេខ1បាទនេះគឺ file នេះបាទអញ្ចឹងយើងមកដល់កន្លែងភាសាថ្មីវិញយើងចុចឈូស file នេះទៅបាទហើយយើងចុចកន្លែងនេះ file sample import child មួយហ្នឹងមកបាទ open វាទៅបាទនេះចូលហើយ sample import child មួយហើយយើងចុច view student នេះបាទអញ្ចឹងយើងពិនិត្យមើលម្ដងទៀតបាទអញ្ចឹងគឺសិស្សមាន33នាក់ត្រឹមត្រូវហើយយើងចុច add all នេះកន្លែង add all ហ្នឹងបើសិនបើចំនួននេះលើសពីអ្វីដែលគណនីនឹងកំណត់ខ្ញុំកំណត់45នាក់អញ្ចឹងតែលើស45វាអត់ចូលទេតែបើ43យើងចុច add ទៅវាចូលហើយខ្ញុំចុចមកបាទអញ្ចឹងវិលនេះជោគជ័យអញ្ចឹងចូលហើយខ្ញុំត្រឡប់ទៅវិញមកហើយខ្ញុំទៅមើលគ្រប់គ្រងសិស្សបាទនេះមកពេញទាំងអស់ប៉ុន្តែនៅបញ្ហាមួយយើងគឺអត់ទាន់បានបញ្ចូលទេយើងនឹងព័ត៌មានអត់សិស្សលោកទៅបញ្ចូលព័ត៌មានអត់សិស្សមួយបាទយើងនឹងមានកន្លែងសម្រាប់បញ្ចូលម្ដងទាំងអស់ដែរប៉ុន្តែអត់ទាន់នេះយើងចាំទៅមើលនៅប្រព័ន្ធថ្មីហើយនេះយើងបង្កើតពីបណ្ដោះអាសន្នសិនអញ្ចឹងគ្រូបង្កើតយ៉ាងហើយអាចបង្កើត QRA ធម្មតាសម្រាប់សិស្ស
បាទអរគុណច្រើនលោកគ្រូ